Boy Cambodia ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិនៅក្នុងពេលនេះសូមប្រិយមិត្តទូរទស្សនិកជនស្ដាប់នៃការបកស្រាយរបស់បេក្ខជនមួយរូបទៀតដូចតទៅសូមជើញច្រើនបាទសូមអរគុណដល់សូត្រដៃជួយដល់បេក្ខជនរបស់យើងអរគុណឥឡូវនេះសូមផ្ដល់ច្បាល់ពីខោសុវណ្ណរាជបាទសូមផ្ដល់ច្បាល់ជូនបាទសូមជើញអរគុណបាទថ្ងៃនេះកូនក្រុមមកកញ្ញាទាំងពីរនេះល្អមែនទែនបាទបបាក់ចិត្តជំនួសអឺសម្រាប់សុកណេតទាំងបតស្លូទាំងបតញាក់ធ្វើបានល្អដូចគ្នាជាពិសេសបតមិញនេះគឺថាពីមុនបតរបស់លោកព្រីមសម្បត្តិបតចាស់យើងអត់មានកែរកកដាលទេតែកែរកកដាលហើយចូលមកមក melody ដើមទៀតគាត់អាចធ្វើបានដដែលគាត់ផ្លាស់ប្ដូរតង់បានភ្លាមភ្លាមអញ្ចឹងសុកនេះធ្វើបានល្អមែនទែននៅក្នុងថ្ងៃនេះមកជូនពរឲ្យសុកនេះជោគជ័យនៅក្នុងយប់នេះអរគុណអរគុណបាទបន្តសូមជើញខោច្បាច់ចរិតបាទផ្ដល់ច្បាល់ជូនអរគុណសម្រាប់ខ្ញុំសូមសរសើរសុកនេះកន្លែងដែលប្ដូរចង្វាក់ដូចដែលរៀបនិយាយមិញខ្ញុំស្ដាប់មិញគឺខ្ញុំទៀងកជាថាខ្លាចកេឡូសុកនេះមានការផ្លាត់ស្នៀតដោយសារបដោមិនត្រឹមតែបដោចង្វាក់ style ច្រៀងឯងបដោទាំងតង់ទៀតប៉ុន្តែពេលត្រឡប់មកវិញគឺចូលបានប៉ក់ប៉ក់ល្អមែនទេហើយជាពិសេសគឺសុកណេតជាបេក្ខជនដែលប្រជាប្រិយគឺគ្រាន់តែសើចរហូតគ្រាន់តែគាត់ច្រៀងមកគឺសំឡេងគ្រប់គ្រងមកជាមួយតែម្ដងដូច្នេះជូនពរឲ្យជោគជ័យនៅក្នុងវគ្គនេះអរគុណអូនអរគុណមកចំណែកឯ coach កញ្ញាវិញមកនិយាយបងកញ្ញាដែរចាសុកណេតដូចគ្នាក៏មិនធ្វើឲ្យអោសង្គមកញ្ញាអោសង្គមឯរាល់កាលប្រាប់តែនាងខ្ញុំតែងតែប្រាប់ទៅប្អូនបទពិសោធន៍ទាំងអស់ដែលនាងខ្ញុំបកគលទៅដល់បេក្ខជននីមួយៗជាពិសេសគឺសុកណេតដូចគ្នាគឺថាបង្ហាត់ផងប្រាប់ផងគឺប្អូនតែងតែត្រង់ត្រាប់ស្ដាប់ហើយពេលដែលប្អូនយកមកបង្ហាញនៅក្នុងវគ្គ live show អត់ដែលខុសមែនបងពិតជាជឿជាក់លើសមត្ថភាពអូនដូចគ្នាហើយការដែលបកស្រាយបទចម្រៀងមួយបទទៅមួយបទពិតជាមានការលំបាកប៉ុន្តែការខិតខំប្រឹងប្រែងនិងព្យាយាមរបស់យើងដូចជាសុកណេតគាត់ត្រង់ត្រាប់ស្ដាប់ខ្លាំងណាស់ដូច្នេះប្អូនមានការវិវត្តខ្លួនបានយ៉ាងល្អបងជូនពរឲ្យប្អូនជោគជ័យហើយឆ្លងផុតក្នុងវគ្គនេះទៅដល់វគ្គផ្ដាច់ព្រាត់បន្តទៀតសូមអរគុណដល់ខុសកញ្ញាបាទអរគុណដល់បេក្ខជនលីសុកណេត